ចាសូមជម្រាបសួរនឹងខ្ញុំវិជ្ជបណ្ឌិតលឹមចាន់វិរតជាវិជ្ជបណ្ឌិតឯកទេសផ្នែកសម្ភពនិងរោគស្ត្រីនិងជាអគ្គនាយិកានៃមន្ទីរសម្រាប់ព្យាបាល DR Top ដែលមានទីតាំងចូលចាំច្រកមណ្ឌលសុខភាពស្ទឹងមានជ័យជាប់របងសាលាបឋមសិក្សាស្ទឹងមានជ័យហើយថ្ងៃនេះខ្ញុំចង់លើកយកនៅកត្តាដែលថាស្ត្រីមុនពេលមករដូវហើយរបបចំណីអាហារពិតជាអាចប៉ះពាល់ទៅលើការមករដូវនឹងមែនអត់ហើយមានរបបចំណីអាហារអីខ្លះដែលអាចធ្វើឲ្យមានការមករដូវនឹងមានបញ្ហាដូចជាមានរបបចំណីអាហារអ្នកខ្លះមុនមករដូវគាត់មិនចង់មកជូរអញ្ចឹងបើសិនជាគាត់ចង់ញ៉ាំម្ជូរញ៉ាំបានក៏ប៉ុន្តែអាម្ជូរស្រុកខ្មែរវាមានអាម្ជូរអំបិលម្ទេសវាមានអាម្ជូរដែលញ៉ាំប្រៃខ្លាំងអញ្ចឹងសួរថាយើងញ៉ាំម្ជូរបានញ៉ាំបានតែវាមានវីតាមីន C ក៏ប៉ុន្តែអូនអត់គួរដាក់អំបិលឬមួយក៏អីដែលខ្លាំងទេព្រោះអីវាធ្វើឲ្យមានការកើនឡើងនៅអំបិលធ្វើឲ្យមាន retention water retention នៅក្នុងខ្លួនរបស់យើងដែលធ្វើឲ្យយើងងាយទាំងដៃទាំងជើងផងដែរអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូមួយនេះគឺជាសារទូទៅក្នុងការថែទាំសុខភាពសម្រាប់បងប្អូនស្ត្រីរបស់យើងដើម្បីកាត់បន្ថយកុំឲ្យមានរោគសញ្ញាមុនមករដូវជាពិសេសអាមួម៉ៅឆៃឆាវហ្នឹងហ្មងចា៎សូមអរគុណសហការផលិតដោយ MyCat Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទ DR Top ជា clinic ដែលប្រមូលផ្ដុំដោយវិជ្ជបណ្ឌិតឯកទេសគ្រប់ផ្នែកដូចជាសម្ភពនិងរោគស្ត្រីមហារីកមាត់ស្បូនមហារីកដោះរោគបុរសតម្រងនោមវះកាត់ចោះវះកាត់ទូទៅចាក់វ៉ាក់សាំងតាមស្តង់ដារជាតិនិងអន្តរជាតិជាមួយនឹងវិជ្ជបណ្ឌិតដែលមានបទពិសោធន៍ជាច្រើនឆ្នាំនិងបញ្ចប់ការសិក្សាមកពីបរទេសទីតាំងចូលតាមច្រកមណ្ឌលសុខភាពស្ទឹងមានជ័យចម្ងាយ20ម៉ែត្រជាប់របងសាលាបឋមសិក្សាស្ទឹងមានជ័យទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ085 568 926និង016 568 926